ន់តាអ្នកកំដរហើយប្រពន្ធកៅហើយណៃហ្នឹងហើយហើយនឹងចឹងទៅគឺឯងស្គាល់ពីចំក្បាន ឯងថាកូនដើរពេលណាដែលស៊ីគ្នាពេលណាដែលបំពាក់អញ្ជើញបែបថាអាឆេអាខេហ្នឹងឡើយនឹងបញ្ហាហឹងហឹងដៃឯងលោកដៃទៅហើយយកមកជួយអបាទេខំហើយខំគេគេជួយកាខេវាមកឲ្យជួយដែរព្រោះអ្នកកាបានជឿនអីវាអីវាគ្រាន់ធ្វើបញ្ញាហើយយាយយាយយកប៉ូលីសផាកមកឲ្យឡាយរំភើបាយឡាទៅរកជើងលើដៃទៅស្រួលតែខេតែជាស្មផាកបើសិនតែផាកបន្តអីខុសទៅជឿនិយាយទូសាប់អីនិយាយទៅហាញ់ដេកឲ្យទៅស្ងៀមតាគេធ្វើទៅតែគាត់តែអត់ឯងជឿអត់បានទេគាត់យើងមានកាយវិការហត់ទៅអញ្ចឹងឯងហត់ជំនួសបានឯងមើលទេស្ថានភាពជួយឯងណាឯងជួយបានឯងជួយឯងនិយាយមើលប៉ូលីសផងយ៉ាត្រេកម៉ែទៅមកវិវត្តម៉ែទៅមកវត្តបបេមកក្រហមស្អាតកសែងពណ៌ស្មៃមួយសាប់ផ្កាហ្នឹងហើយពីវត្តមកដូនជីសម័យ Facebook ចឹងហ្នឹងលោកប៉ូលីសអាចដឹងឯងណាវាឈរញ៉ាំបានឬមិនបានណាថ្លៃប
ទៀងមិន
មកចាំញ៉ាំបងគេផងបងយើងញ៉ាំបងគេបើបងយើងបងឯងថាបើយើងថាឲ្យស្រឡាញ់អូនឲ្យច្រើនស្រាលតែបើមានអូនទេក៏មានតែដងតែខ្ញុំសិតសោយេបងអស់ពីអូនមានទីអ្នកដទៃទៀតចឹងហ្នឹងហើយយើងឲ្យនេះសុខចិត្តចាឲ្យតែប្តីសុខចិត្តក្នុងដៃវិញយកពីចាប់អូនទៀតហ្នឹងហើយបាត់អូនទៀតនឹងអូននេះយូរយូរមានអាចធ្វើមែនទេសំបីស្អែកនៅក្បែរសុខចិត្តឲ្យប្រពន្ធសឹកដែរនេះឡើងនេះវាយើងចូលខ្លួនចង់វិញវាយើងបើបងឲ្យច្រើនបើបងច្រើនអត់ពីគាត់ហ្នឹងអត់ទៅតាមមកតែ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 មកទៅអូខ្លាំងណាស់ហ្នឹងតែតែតែខ្លាំងណាស់ណាបាយឡាមិនណាស់គេមកនេះយកអូខ្ញុំទៅកន្លងរកអត់ទៅទៅទៅតែច្រឡំកើហើយគ្នាគ្នាបងហ៎ទៅបងសម្រាប់ទៅស្អីអត់ឯងអត់ឯងមកអត់ឯងខ្ញុំមកដល់ប៉ុណ្ណាអត់ឯងទេខ្ញុំមិនអាចចេះញ៉ាំហ្នឹងខ្ញុំក៏ចេះញ៉ាំឯងបងស្អីបងនេះជាភាតែញ៉ាំទិញយកទៅហ្នឹងហ្នឹងឯងហ្នឹងហ៎តែញ៉ាំឲ្យតិចទិញ4ដបហ្នឹងតែទូគេជាតែប៉ុណ្ណឹងទៅលេងលើបងខ្ញុំជួយប្រចិនអាបងរណាញ៉ាំអូនអ្នកគូសមៃថ្ងៃនេះទេយើងមកពីញូវៀទៅព្រោះអានេះពីញូវៀពេញពីញូវៀថ្ងៃនេះជិះជំនះហើយគឺល្អនៅតែស្អាតស្អាតចាំអាអូនបើហើយសុំទឹកម្ដងមើលទៅទៅទៀតម៉េចដាក់4 5ដបមកទឹកហ្នឹងណាផឹកព្រឹកថ្ងៃហ្នឹងមើលមកអូនទៅហើយញ៉ាំអូនយកតាមឯងស្នាញ់ម៉េចអត់អត់ដាក់ឡើងអត់ទេឆ្ងាញ់ណាស់គេតែគិតអត់ហើយអាយគេខ្លួនខ្ញុំនិយាយបងខ្ញុំអាលើខ្ញុំយើងនឹងថាយើងពីរអ្នកនេះជាអ្វីដែលផ្សេងណាបងនេះអ្នកកបតាកបតាពីរទៀតនេះសោកទុកទឹកម្ដងមកបងខ្ញុំអត់ទៅហៅមកអូយតែមកតែមកអ្នកបែកអញ្ជើញជំនុំនេះបានខាងតែមកបែកអញ្ជើញនេះពេលសំកលេសពូម៉ាអែងពេលពូម៉ាអែងទៅសំមុនពូម៉ាកំពុងយកទៅចាប់កម្មវិធីហើយនឹងចិត្តទូរស័ព្ទខ្ញុំនៅយោបល់ហ្នឹងហើយអត់តែមិនប្រែម្ដងពូម៉ាបើសិនតែប៉ែគេលោកគេមិនទៅរកអញវិញតែឈួតគេនាំគេទៅតែក្រុមទៅយកដាក់ឲ្យគេហ្នឹងហើយនាំឲ្យមកខាងពេលអានពីបើពេញកាន់ទៅភពលោកដៃថាលោកញ៉ាំអីថាតុងលំតលូនទៅហ្មងអីញ៉ាំនៅណាទៀតលូនទៅទៅបោះអីអីអីណាទៅទៅមុខណាមានលូនចាំតែជែកតែទៅតែទៅបោះyou
Mẹ mai cái đau xuôi đi đó. Bong bọn anh cùng nuôi sói tại anh nhé, mẹ sói nhưng chạy cái sói phong năng ngày. Ngày nghe bong bài cho tới ngày nghe bong tôi năm thứ mấy nhưng lâu ngày nhưng một trung cha ai có thứ mấy đây năng ngày Chồng phơ làng sạch đầu mới chồng phơ cặp phong quạt phong chạy phong Oh,
ម្នាក់កាន់គេខ្ញុំគេមកគេណាខ្ញុំចូលរបស់គាត់លម្អកាន់ជ័យដំបូងអញ្ចឹងអញ្ចឹងមកនេះI'm going to go.
Thank you.